ជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនអ្នកតាមដានស្ដាប់នៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាវិលមកជួបនឹងខ្ញុំ Channel ព័ត៌មានថ្មីបានយកអត្ថបទផ្លៃផ្លៃមកចែករំលែកជូនប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបានស្ដាប់កំសាន្តអត្ថបទនេះដែរខ្ញុំដកស្រង់ចេញពីគេហទំព័រកូនចាត់សូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាជួយ Subscribe Channel ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានអត្ថបទនិងព័ត៌មានថ្មីថ្មីបន្ថែមទៀតហើយជាប់លេខ56វៀតណាមជាប់លេខ31និយាយភាសាអង់គ្លេសបានល្អឯកម្ពុជាតើកម្ពុជាយើងជាប់លេខប្រមាណសូមប្រិមិត្តតាមដានស្ដាប់នឹងខ្ញុំបាទដូចតទៅគេហទំព័រ Echkisvenfurt បានធ្វើការស្ទាបស្ទង់ទៅលើប្រទេសចំនួន72ទូទាំងពិភពលោកដើម្បីស្វែងរកប្រទេសដែលអាចនិយាយភាសាអង់គ្លេសបានល្អបំផុតបាទយោងតាមទិន្នន័យដែលទទួលបានបង្ហាញឲ្យឃើញថាហ្វូឡង់បានឈរនៅលំដាប់លេខ1ជាប្រទេសនិយាយភាសាអង់គ្លេសបានល្អបំផុតតាមពីក្រោយដោយប្រទេសដាដឺម៉ាឈរនៅលំដាប់លេខ2និងប្រទេសស៊ុយអែតឈរនៅលំដាប់ទី3ជាមួយគ្នានេះដែរគេហទំព័រAchkisvenfurtក៏បានរកឃើញទៀតថាមនុស្សពេញវ័យដែលមានអាយុចន្លោះពី18ទៅ25ឆ្នាំមានជំនាញភាសាអង់គ្លេសខ្លាំងបំផុតនៅទូទាំងពិភពលោកហើយបានប្រើប្រាស់ភាសាអង់គ្លេសរបស់មនុស្សស្រីគឺប្រសើរជាងមនុស្សប្រុសស្ទើរតែគ្រប់ប្រទេសនិងអាយុទាំងអស់តែម្ដងបើនិយាយពីបណ្ដាប្រទេសនៅអាស៊ីសិង្ហបុរីឈរនៅគេលើគេបង្អស់ប៉ុន្តែបានជាប់លេខ6ក្នុងចំណោម72ប្រទេសខណៈដែលវៀតណាមជាប់លេខ31និងប្រទេសថៃជាប់លេខ56និងកម្ពុជាជាប់លេខ69គួរបញ្ជាក់ផងដែរថាកាលពីឆ្នាំ2014កម្ពុជាបានជាប់លេខ61ក្នុងចំណោមប្រទេស63ប្រទេសឆ្នាំ2015ជាប់69ក្នុងចំណោម70ប្រទេសនិងឆ្នាំ2016ជាប់79ក្នុងចំណោម72ប្រទេសខាងក្រោមនេះគឺជាប្រទេសទាំង10ដែលនិយាយភាសាអង់គ្លេសបានល្អបំផុតក្នុងចំណោម72ប្រទេស1ហ្វូឡង់2ដាណឺម៉ាក3ស៊ុយអែត4ណូវេស5ហ្វាំងឡង់6សិង្ហបុរី7នុយសំបូរ8អូទ្រីស9អាឡឺម៉ង់10ប៉ូឡូញបាទអត្ថបទនេះសូមបញ្ចប់តែប៉ុណ្ណេះសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាជួយជាវសូម Channel ខ្ញុំបានម្នាក់មួយផងដើម្បីទទួលបានអត្ថបទនិងព័ត៌មានថ្មីថ្មីបន្ថែមទៀតបាទសូមអរគុណ។